ពូទៀង Idol អ្នកចាត់ Audition អបឋមផ្ដាច់មុខដោយហើយសេចក្ដីបើកម្លាំងខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបំពង់ហឺតសៀងភីវអ៊ីវសញ្ញាតប៉ែធ្វើឲ្យខួរក្បាលស្រស់ថ្លាបន្ថយភាពឈឺចាប់ចេញពីអ្នកបាត់ដំបងបន្តជាមួយនឹងអ្នកបាត់ដំបងម្នាក់ទៀតវាសួរទាំងអស់គ្នាស្វាគមន៍ទាំងអស់គ្នាចា៎មានអារម្មណ៍យ៉ាងណាដែរពេលដែលបដិសកតុបនេះមានអារម្មណ៍ថារំភើបហើយសប្បាយរីករាយមនុស្សស្មានតែខ្លួនឯងបានឆ្លងផុតពីបាត់ដំបងម្ដងពេញខ្ញុំសួរបងបងទាំងអស់គ្នាចា៎សុខសប្បាយអូនសុខសប្បាយទេបងមានឈ្មោះអីដែរសួស្ដីខ្ញុំបាទឈ្មោះម៉ាងហាជីមានអាយុ23ឆ្នាំជាបេក្ខជនមកពីខេត្តបាត់ដំបងសប្តាហ៍ថ្ងៃនេះខ្ញុំជាអ្នកចម្រៀងមួយរូបនៅក្នុងខេត្តបាត់ដំបងថ្ងៃនេះខ្ញុំនឹងខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីឲ្យប៉ាម៉ាក់របស់ខ្ញុំនិងបេនរបស់ខ្ញុំជាពិសេសពុកម៉ែបងប្អូននៅក្នុងខេត្តបាត់ដំបងមានមោទនភាពចំពោះខ្ញុំហើយសង្ឃឹមថាគណៈកម្មការទាំង4រូបពេញចិត្តរូបខ្ញុំទាំង4រូបស៊ូស៊ូអឺបងប្អូនមានមហិច្ឆតាអញ្ចឹងដែលនឹកឃើញថានឹងដណ្ដើមជ័យលាភីជាអ្នកកាន់ពានធ្លាប់ថ្ងៃណាមួយយប់ថ្ងៃណាមួយគេអត់លក់ឯងកងថ្ងាសចង់បានពៀននឹងមកកានអូត្រឡប់កើតសម័យហើយចង់បានទៀតចាມັນធម្មតាអូខេឥឡូវរួចរាល់ហើយនៅរួចរាល់ចាប់ដើមបានចាថ្ងៃគេកាគេសើចសប្បាយថ្ងៃខ្ញុំតាមដឹកលឺសំឡេងយំសំឡេងនេះនៅក្បែរត្រង់ខ្ញុំសុំប្រាប់ការពិតអូនអូនណាស់មានបងជាប្តីអូនអូនណាស់ដែលបងអាណិតតែអូនយំព្រោះអូនខូចចិត្តរៀបការនឹងបងអូនប្រាប់ថាមិនបានស្រឡាញ់អូនសុំទោសដែលចូលរងការរឿងទាំងអស់អូនតាមគ្រួសារទើបឈឺបែបនេះព្រះអើយប្រពន្ធខ្ញុំនាងយំសុំជួបសង្សារទាំងរងការនៅញាតិប្រុសស្រីព្រះអើយប្រពន្ធអូនធ្វើនេះដោយសំឡាប្តីអំបក្រហមទុកម៉ែចងដៃមិនតន់ស្រាយផងឈ្មោះបងជាប្តីមិនអាចថែមុំបងព្រមកាត់ចិត្តអរគុណច្រើនជីបាទបងអាយ៉ាបត់ចម្រៀងមួយបត់នេះមានលាយឡំទាំងមានកលុកកលាក់អឿនមានកលែងស្រែកទៀតណាចាពិបាកច្រើនមានចាមានជាពិបាកច្រើនប៉ុន្តែជីនៅតែអាចបកស្រាយបានយ៉ាងរលូនក្នុងបត់ចម្រៀងមួយបត់បាទអរគុណពាក់ព័ន្ធនឹងសំឡេងគឺមានទឹកដមសំឡេងហើយជីមានទឹកដមសំឡេងល្អមានកលុកកលាក់មានអឿនហើយមានកលែងអាចស្រែកឡើងទៅលើខ្ពស់ហ្នឹងក៏បានល្អដែរមិនសូវមានបញ្ហាច្រើននៅក្នុងការបកស្រាយបត់ចម្រៀងបត់នេះទេអញ្ចឹងមិនដែរបង្រិតសម្រាប់បងសរសើរគិតទៅឲ្យតែអ្នកបាត់ដំបងគឺមិនមានទឹកដមបាទមានទឹកដមមកហើយគឺដូចថាមិនឲ្យប្រះចាក់ពីពាក្យដែលគេនិយាយថាក្របពេជ្រច្រើនតែចេញមកពីខេត្តបាត់ដំបងដែលតាក់ទងទៅនឹងវិស័យសិល្បៈចា៎ឥឡូវប្អូនម្នាក់ទៀតបានឆ្លោះបញ្ចាំងឲ្យឃើញថាវាជាការពិតអរគុណច្រើនអរគុណសម្រាប់បងគឺបងចូលចិត្តអត់ចាំបាច់និយាយអីច្រើនបងជី
កន្លែងតិចតួចដែលជីធ្វើទៅដូចជាអត់សូវបានល្អបាទបងដឹងខ្លួនដែរអញ្ចឹងបាទគ្រាន់តែជាភាសាអសមួយឯងអសសអញ្ចឹងបាទអសឲ្យតែអសសគឺអូនប្រើចុងដាតច្រើនអញ្ចឹងជីកែកន្លែងនឹងតិចទៅហើយមួយទៀតបើសិនជាបានកាយវិការតិចទៀតព្រោះរៀងរើជីសំសំជាអ្នកចម្រៀងណាអរគុណបាទបាទបាទបន្ថែមអានឹងតិចទៀតជីធ្វើបានល្អជូនពរអរគុណបាទអរគុណបងរីឯបាទសំឡេងជីល្អច្រើនដូចជាគណៈកម្មការរបស់យើងទាំង3បានផ្ដល់ឲ្យបងអូនអញ្ចឹងតែសម្រាប់បងផ្ទាល់បទនេះចង្វាក់កន្លែងខ្លះជីដូចជាលឿនជាងណាយ៉ាងលឿនតិចដូចបញ្ញាប់អឿនពេកចាបាទតែបងធ្វើបានល្អសម្រាប់ថ្ងៃនេះផ្ទាល់បាទអរគុណអរគុណច្រើនអរគុណឥឡូវនេះជាពេលវេលាដែលត្រូវបញ្ជូនជីឲ្យទៅបន្តទៅវគ្គក្រោយឬមួយក៏យ៉ាងណាសម្រាប់ខ្ញុំគឺខ្ញុំឲ្យមុនគេអូចាំមើលគណៈកម្មការថាម៉េចឥឡូវអូខេឥឡូវបងសម្រាប់ចិត្តឥឡូវបងសម្រាប់ចិត្ត Yes អរគុណតាម Yes ទីណារីកុំមិនដឹករត់ណា Yes អរគុណអរគុណច្រើនមែនតើបងយកហើយអូនយកហើយកាន់នឹងបាត់ទៅបាត់ទៅសតមួយទៀតពីកញ្ញាអូខេអញ្ចឹងទទួលពីគាត់ហើយចាំខ្ញុំនិយាយបន្តមករត់មកគាត់យ៉ាងហ្នឹងការតែបន្តណាអូនណាអរគុណអូខេអរគុណអរគុណច្រើនជីសម្រាប់ចាច់ទាំង3គាត់បានផ្ដល់ yes ឲ្យបងអូនអញ្ចឹងបងដូចគ្នាគ្រាន់តែចង់ឲ្យបងអូនខិតខំប្រឹងប្រែងដោះខាត់សមត្ថភាពយើងកាន់តែខ្លាំងជាងនឹងណាជូនពរឲ្យបងអូនទៅវគ្គបន្ទាប់កាន់តែមានអ្វីអស្ចារ្យជាងនឹងបន្តទៀត yes អរគុណច្រើនទេបាទអូនអរគុណអូនអរគុណបងអរគុណច្រើនចាអរគុណអរគុណអរគុណចាចាបាទពិតជាសប្បាយរីករាយមែនទែននៅពេលដែលគណៈកម្មការទទួលរូបជ្រើសយករូបខ្ញុំគិតដំបូងថាតែ3អ្នកទេប៉ុន្តែឥឡូវបានតែ4អ្នកសប្បាយរីករាយមែនទែនបាត់ដំបងសម្បូរអ្នកមានសម្ដែងល្អជ្រើសពីរួចគឺសូមសរសើរដល់ស្មោះ